ចង់ទៅស្រ័យចង់ចង់លឿនទៀតមកធ្លាក់ស្រុកមកលឿនលឿនក្នុងលឿនដាក់ចេះបានលឿនខ្លះពុះបាទតែចុះណាទៅខ្លះវាយក្រោយហ្នឹងណាស់មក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 ណាស់មួយទៀតខុសរន់តើអូរន់ណាខុសពេកអត់បើបាហាមិញព្រោះអត់ចុះចេះមកឡងទៀតខុសពេកដល់មកមកហើយមកទៅខំរបស់ខ្ញុំដាក់នឹងមួយពីរមកមួយពីរ3អត់លើកចូលហើយចូលប៉ុណ្ណឹងមួយពីរអត់លើកមួយ3អត់អត់យ៉ាមិញទេមួយ2ទៅទៅបុកមួយ2 2អើមួយអើអើមួយ2លើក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 ខ្ញុំទៅបុក3 2 3អើអានេះបានចោលនេះផ្លាប់បងមកមកមកទៀងមកទៀងមកបងយោយោនេះយោណាស់វិញណាស់តោះទៅតោះទៅអាអាតាទៅតោះអាមកកូនទីណាកូនទីវើយដាក់ម៉ានណែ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 បាយនេះនេះបាយជាងតិចអើបាយតិចឡោបាយជាងតិចទៅណាបាយយើងយូរណាស់យូរយូរខាងណោយូរខាងចុងខាងណោបងអើយវិញវិញចុះអាម៉ាច់បោះម៉ាច់វិញចឹងតិចវិញចឹងទៅវិញចឹងទៅវិញចឹងនេះមានអង្ថាយកប្រាប់ពួកមកវិញដឹងដាក់ផ្លាក់ស្រួលចឹងកាត់កាត់មិនយកយកមកដាក់ទៅវិញបាក់បាយដាក់វិញមកដាក់មកបាក់តណាបាក់កាត់ចុះចុះចុះអោចុះកាត់ឲ្យខ្លីយើងណាអត់ទៅយកយកអាកណាត់កណាត់វាយឬខ្លីខ្លីកាត់អានោះកាត់ទៅបើយកអាខ្លីអេបើកាត់អានោះទៀតខ្លីខ្លីខ្ញុំលុយលុយកាត់ទៅនោះទៅលុយវិញដល់មិនយកនេះដល់មិនទេឲ្យវាវិញដាក់ផ្លាក់លើនឹងដំរួយឯងចាំទៅអាស្រានេះលើកដំទេអាវិញជានេះទៀតទៅទេត្រឹមណេះទេម៉ាញ់ខ្ញុំលុយមិនណេះតាលុយតែកន្លះម៉ែត្រលើទៀតទៅណាម៉ែឯចុះបាក់កាត់បាក់កាត់អូកាន់កាន់ខាងនេះអើតផ្លាក់ទៅលើទៀតនោះកាន់ខាងខាងនេះដាក់ក្រោមតាចាំទឹកដាក់មកចូលមកនេះទឹកទីបាក់បាក់យកបាក់បាក់ដាក់យកអត់បាក់បាក់ឲ្យដាក់វាទីណែនផងបាក់គេថាដាក់អត់លើពីបិចទើបដៃឡយអើយតាមកចេះមកចេះមករកពីចំការរុយអត់ដល់អានោះមកបុកតែអានេះមានឲ្យស្រួលកាត់លើកន្លះម៉ែត្រមកគឺដល់បាក់ខ្លាំងណែស្រាក់លេខៗរុយយើងកាត់តមកដល់ខែប៉ុណ្ណេះចាំមួយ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 សិនទៅកោយ៉ាងណេះយើងជាជាងរបស់យើងជាគ្រូរបស់យើងទេចឹងដល់ហើយបោះសិនអីមេហើយក្រៅគាត់ហ្នឹងគ្រូយើងវាដែលគ្រូសអើយជាងណាស់ទៅណាស់ហើយតោមួយទីទៅដល់ទៅនឹងតត្រូវណាស់ទៅផ្លែញុំបានញុំបានទៅផ្លែញុំទៅហីទៅផ្លែគេខែជួយមិនមើលខ្សែទៅផ្លែយកទៅនោះហើយទុកណែក្រោយណែណាមិនមកទៅទៅណាយចូលណែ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 តិចតាក់ចាក់ទូហើយលឿនអាហ៎លឿនផ្លាក់អាឡើយចូលចូលថ្មីថ្មីនោះស្មាតនេះអានោះញ៉ែទីក្នុង
អត់ណាស់ទីទៅយើងទៅទៅរៃត្រង់ហាមប្រើស្រាអើវាយទៅមកជ្រុងទៅណាវាយអានេះជួបសិនចាំព្រីទៅគួរទៅណាខាងពុទ្ធនីគ្វីងអាហ្នឹងហ្នឹងមើលខ្លួននោះមកបន្តិចយើងចាំចាំភ្លឺមកអើយំតាយើងខាងនេះខ្ញុំផ្ទៃឡើងអេអញទៅទៅទៅខាងនោះអានោះទៅទីចុះខាងនោះវិញអានោះណានេះអានោះទីទៅខាងនោះអានេះទៅទៅខាងនោះវិញអាស្មារតីមកសម្រុំហ្នឹងបងវិញជាងអីពីនេះទៅខ្ញុំចាំយកចាំបាយឈើអានេះហុកខាត់ចាំអាននេះបាត់ព្រៃអានេះបាត់ទៅអាចឈើស្វាយព្រៃវិញបាយបាត់ខ្ញុំមិនមកចូលជើងបាទជើងខ្ញុំមិនមកស្វាយអើយកុំទៅអានោះមកនេះលោហាបាយខៃបាយខៃបាឡាជឿទីយូទឹកនំក្រៅនេះខ្លៃអើយចាក់ខ្លៃមកមើលម្នាក់ខ្ញុំទៅមកខ្លៃបាយលឺទៅបាយដល់លឺអាទឹកទៅជាអត់អាបាយអាប់តោះពីយូស្មៅនេះសិនមកនេះរេយូស្មាសិនមករេយូហូបទៅទៅជុំហើយរេលើមកបិជើងបោះទៅហើយរេមកទៅជើងនេះមិនសិនទៅចុះខ្ញុំដូរមុខបងឈប់រត់នៅក្រោមមកអាមុខណាទៅទៅអាមុខបាទតាមតាមអាមុខនេះវាមានអីនៅធំដងនេះបាយអាពីរនេះត្រូវគ្នាមកនេះបាយអាគ្រីបនេះត្រូវគ្នាមកនេះរុញត្រង់ទៅបានតើបាយអាបាយពីអាស្មាគ្នានេះបាយមួយសិនហើយអាទី3សិនតែទឹកទលីដូចអត់ខ្លាំងអាទី3បាក់បាក់បោះទេទឹកខំនឹងទៅអត់បោះវាយហែហែមកវាយមួយសិនមកខ្ញុំជុំគ្នានួយនោះបាក់ទីការនេះជុំមួយសិនចាំបោះស្រីឲ្យត្រូវបោះទៅមិនត្រូវទេអាបាក់កាត់ខុសទៀតហើយឈើអាគាត់វាយនេះមកវាយរួចមកចាំមួយសិនមកវាយមួយសិនគីស្រីក្រៅចាំស្រីក្រៅតែជាបន្តឲ្យវាយអំព្រមវាយដាក់មកខាងខាង